ចាអ្នកទាំងអស់គ្នាព្រឹកមិញហ្នឹងអឺខ្ញុំទៅពេទ្យចាជូនម្ដាយគាត់ឈឺហ្នឹងទៅពេទ្យដល់ពេលហើយអ្នកគ្រូពេទ្យហ្នឹងគាត់ឃើញខ្ញុំគាត់ថាហាឃើញនៅក្នុង Facebook ឡើងទូចឡើង slim ហើយនៅខាងក្រៅឡើងធំនៅខាងក្រៅធំហ៎អឺថាខ្ញុំនឹកធំជាងគ្រួសារខ្ញុំអីចឹងទៅអឺខ្ញុំដាក់គ្រួសារខ្ញុំតែម្ដាយគ្រួសារខ្ញុំស្លាប់អីចឹងទៅចា ហើយគាត់ធ្វើដល់គ្រូពេទ្យណាប៉ុន្តែសម្ដីសម្ដៅការនិយាយស្ដីរបស់គាត់អត់សិលធម៌តែម្ដងហើយព្រឹកព្រលឹមឲ្យឡើងហ្មងចាព្រឹកព្រលឹមខ្ញុំឡើងបានងូតទឹកទៀតព្រោះម្ដាយយើងឈឺយើងឡើងតែងូតទឹកឯណាបើកភ្នែកមកគ្រាន់តែស្លៀកពាក់វឹបវឹបទៅទៅដល់លេងពួយគ្រាន់តែឃើញមុខយើងនិយាយចឹងភ្លាមហ្មងហើយខ្ញុំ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 អត់អត់តបអត់មាត់អីទាំងអស់ខំថ្មីសង្កត់ចិត្តព្រោះគិតថាម្ដាយយើងឈឺចាម្ដាយក្នុងក្នុងចិត្តណា សម្រាប់មនុស្សដូចខ្ញុំខ្ញុំអត់ slow ទេប៉ុន្តែខ្ញុំកាចខ្ញុំមានគេថាកលៈទេសៈមានហេតុផលរបស់ខ្ញុំត្រូវកាចចាពេលខ្លះមិនមែនប្រកាសថាឆ្កែឆ្កួតហើយយើងទៅឆ្កួតជាមួយឆ្កែអត់ទេវាអត់ខ្វះពេលអីដែលយើងត្រូវតបតទៅវិញទេហើយខ្ញុំខ្ញុំអត់ដែរកុហកការពិតលាក់ការពិតអីទេខ្ញុំឥឡូវខ្ញុំឡើងគីឡូខ្ញុំ75គីឡូហើយខ្ញុំមនុស្សខ្ញុំមានដបង តតែខ្ញុំស្គមមិនក៏ខ្ញុំនៅតែមៀតធំដែរហើយខ្ញុំកម្ពស់ខ្ញុំ1ម៉ែត្រ68ហើយខ្ញុំពាក់អាវ size L ឯណាចាវាមិនទៅធាត់កតិកត្រូលអីវាមិនមើលទៅវាណាស់ណាដោយអ្វីដែលគាត់ឃើញយើងហើយគាត់គាត់និយាយតោះតែខ្ញុំធាត់លើសនឹងមួយលានដង1000ដងក៏គាត់អត់ត្រូវនិយាយដែរចាព្រោះគេហៅថាជាសិលធម៌របស់មនុស្សនិយាយទៅយើងត្រូវគិតឆ្លងកាត់ខួរក្បាលយើងថាគេទទួលយកបានអត់គ្នាអន់ចិត្តអត់ណាយកត្រូវធ្វើមនុស្សមកឆ្កែទេ។